កំពូលចោលចិត្តដាច់ពីរនាក់ឆ្លើយសារភាពត្រង់ត្រង់ថាចង់លួចយកម៉ូតូទាំងមូលដែរតែអត់ហ៊ានដូច្នេះសម្រេចចិត្តយកតែកង់ម៉ូតូទាំងពីរសិនចុះព្រោះត្រូវការប្រាក់ចាយវាយជាបន្ទាន់ការថ្លែងសារភាពដោយគ្មានអអួលបន្តិចសោះនោះយុវជនដៃស្អិតចិត្តមេត្តាទាំងពីររូបនេះនៅពេលដែលសមត្ថកិច្ចការិយាល័យជំនាញផែនការព្រហ្មទណ្ឌក្រោមការដឹកនាំពីលោកឯកឧត្តមជេតវណ្ណីស្នងការរងទទួលផែននេះរួមសហការជាមួយនគរបាលអធិការដ្ឋាននគរបាលក្រុងបាត់ដំបងដែលមានលោកវិរៈស្នៃឯកឆាងវណ្ឆៃជាអធិការបានស្រាវជ្រាវស៊ើបអង្កេតជាបន្ទាន់បន្ទាប់ពីទទួលព័ត៌មានថាមានចោរចិត្តដាច់ពលះយកកង់ម៉ូតូទាំងពីររបស់ជនរងគ្រោះឈ្មោះរឿមបិចភេទស្រីអាយុ50ឆ្នាំរស់នៅក្រុមទី27ភូមិច្រាបកសាំងសង្កាត់វត្តគោក្រុងបាត់ដំបងនិងខេត្តបាត់ដំបងខណៈដែលជនរងគ្រោះទុកម៉ូតូនៅក្បែរផ្លូវហើយចុះទៅបាយជីក្នុងដីស្រែរបស់ខ្លួនមួយរយៈលុះពេលត្រឡប់មកដល់កន្លែងទុកម៉ូតូវិញស្រាប់តែឃើញម៉ូតូរបស់ខ្លួននៅសល់តែទួលទទេតែប៉ុណ្ណោះបញ្ឈរចោលរីឯម៉ូតូរីឯកង់ម៉ូតូទាំងពីរត្រូវបានកំពូលចោលចិត្តដាច់លួចពលះដោះយកទៅបាត់ដែលគាត់ជាម្ចាស់ម៉ូតូហួសចិត្តនឹកស្មានមិនដល់និយាយមិនចេញសោះបានត្រឹមតែផ្តិតយករូបភាពជាចោលប្លង់ច្រើនប៉ុះទុកមើលនឹងរីការជូនសមត្ថកិច្ចតែប៉ុណ្ណោះចោលចិត្តដាច់ទាំងពីររំលឹកថាមិនមែនខ្លួនមិនចង់លួចម៉ូតូនោះទេពេលដែលខ្លួនបានឃើញម៉ូតូទំនើបទុកចោលនៅទីវាលស្ងាត់បែបនេះប៉ុន្តែដោយសារខ្លួនមិនហ៊ានទើបខ្លួនសម្រេចចិត្តក្នុងជំហានដំបូងត្រឹមតែលួចយកកង់ម៉ូតូតែប៉ុណ្ណោះបើខ្លួនក្លាហានលើសនេះបន្តិចម៉ូតូទាំងមូលត្រូវបានយកទៅបាត់ហើយសម្ដីចុងក្រោយរបស់ចោលទាំងពីរគឺជាសារបញ្ជាក់ផ្ដាំផ្ញើប្រាប់ដល់បងប្អូនប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានជ្រាបថាមានតែការប្រុងប្រយ័ត្នខ្ពស់បំផុតនឹងគ្រប់ពេលវេលាបងប្អូនជាម្ចាស់ទ្រព្យនោះទេដែលអាចធានារក្សានៅភាពគង់វង្សពិតប្រាកដពីការបាត់បង់នៃករណីចោរកម្មផ្សេងៗរីឯការរំពឹងផ្អែកទៅលើតែលទ្ធផលនៃការស្រាវជ្រាវស៊ើបអង្កេតរបស់សមត្ថកិច្ចនៅក្រោយពេលដែលទ្រព្យសម្បត្តិរបស់បងប្អូនត្រូវបានបាត់បង់នោះទេគឺជារឿងដែលមិនងាយស្រួលនោះទេដោយពាក្យសុភាសិតលោកបានពោលថាប្រហែសបាត់ប្រយ័ត្នគង់ជនសង្ស័យទាំងពីរនាក់ទី1មានឈ្មោះអឿមរាវីតភេទប្រុសអាយុ19ឆ្នាំរស់នៅភូមិបលាំងសង្កាត់វត្តគោក្រុងបាត់ដំបងនិងខេត្តបាត់ដំបងទី2មានឈ្មោះសៀតសៅឈីភេទប្រុសអាយុ23ឆ្នាំរស់នៅភូមិច្រាបប្រសាំងសង្កាត់វត្តគោក្រុងនិងខេត្តបាត់ដំបងវត្ថុតាងមានកង់ម៉ូតូចំនួន2ត្រូវបានប្រគល់ជូនម្ចាស់វិញចំពោះករណីអ្នកទទួលបញ្ចាំម៉ូតូពីជនសង្ស័យទាំងពីរនេះសមត្ថកិច្ចនគរបាលកំពុងធ្វើឯកសារស្វែងរកកំហុសឆ្គងខាងផ្លូវច្បាប់និងចាត់វិធានការទៅអាយកាអមសាលាដំបងខេត្តបាត់ដំបងហាងលក់ម៉ូតូហនសុខហេងមានសេវាកម្មបង់រំលោះម៉ូតូគ្រប់ប្រភេទមានទាំងថ្មីនិងមួយទឹកសេវាកម្មរហ័សទាន់ចិត្តត្រឹមតែមួយថ្ងៃប៉ុណ្ណោះលោកអ្នកនឹងបានម៉ូតូថ្មីភ្លាមៗឯកសារងាយងាយដូចជាសៀវភៅគ្រួសារសំបុត្រកំណើតឬអត្តសញ្ញាណប័ណ្ណការធ្វើការនិងចុងសញ្ញាបើកប្រាក់ខែមិនបាច់មានអ្នកធានាមិនត្រូវការប្រាក់កក់គ្មានលុយ1ដុល្លារក៏អាចទិញបានដែរអាស័យដ្ឋានផ្សារដីថ្មីបឹងក្រពើឬទូរស័ព្ទលេខ097885149494និង017 50 56និង63ទំនុកចិត្តមាននៅទីនេះ